ចូលរួមអំពីប្រកបាយដើម្បីស្វាយស្រីរតន៍ព្រះអង្គដូច្នេះគ្រួសារបងប្អូនបាទអញ្ចឹងមុននឹងយើងដាក់ប្រកបាយសូមទស្សនាអំពីការរំសាររបស់ក្រុមកុមារនៅប្រចាំនៅក្រុមព្រះទីត្រី Oh!
Amen. Som oi prea Yehova thua oi prong prea thea trong plu mok tol ai prong teang tol prea kun tol ai thong. Som oi prea Yehova ngô prea nit trong mok chong kua ai ai prong teang oi ai ban se te kai sok. Amen. អរគុណព្រះដែលព្រះយេស៊ូវទ្រង់សង្គ្រោះយើងអាមែនដូច្នេះដែរហើយយើងសូមរកចិត្តទាំងអស់គ្នាហើយយើងអធិដ្ឋានហើយសូមឲ្យព្រះទៅទៀងពោដល់យើងទាំងអស់គ្នាដូច្នេះទៅមុខនេះអាមែនពីព័ត៌មានខ្ញុំឆ្នាំពីព័ត៌មានសុខសុភមង្គលសុខភាពនិងសុខភាព ឯសុខភាពដែលសំខាន់សម្រាប់យើងទាំងអស់គ្នាអាមែនដូច្នេះដែលយើងសូមព្រះទាំងអស់គ្នាសូមដល់អស់គ្នាបានជាតិហើយយើងអធិដ្ឋានដល់អស់គ្នាព្រះយេស៊ូវគ្រីស្ទសូមអរគុណព្រះដែលបានពេញនេះហើយសូមជួយមកឲ្យត្រង់អំពីយើងដល់ត្រង់ត្រង់ជាព្រះយើងអស់ទាំងព្រះហើយត្រង់ជាស្ដេចយើងអស់ទាំងស្ដេចហើយត្រង់ជាព្រះហើយត្រង់សុគតគ្រប់លើជាតិ ហើយអត់ទោសទ្រង់ព្រះអង្គបើការរបស់ទូបង្គំទាំងអស់គ្នាព្រះយេស៊ូវគ្រីស្ទកូនអរគុណទ្រង់ពីសេចក្តីសង្គ្រោះរបស់ទ្រង់នៅក្នុងបានលៀងសុខាទូបង្គំហើយទូបង្គំមានសិទ្ធិចូលទៅហើយទ្រង់ព្រះយេស៊ូវគ្រីស្ទកូនលើកតម្កើងទ្រង់ហើយនៅពេលនេះដែលកូននឹងបញ្ចប់កម្មវិធីដែលកូនធ្វើពិធីរំលឹកអំពីបុណ្យមកឯងហើយកូនអរគុណទ្រង់ពីព្រះបន្ទូលដែលលោកគ្រូ ក៏បានបង្រៀនទៅទូបង្គំទាំងអស់គ្នាសូមឲ្យព្រះបន្ទូលរបស់ព្រះនៃចេតនារយៈនេះបំរើព្រះក្នុងកូនបានចង់ចាំឲ្យប្រពររបស់ព្រះនៅជាប់ជាមួយកូនទាំងអស់គ្នាគ្រប់ពេលវេលាហើយរដូវទៅមុខឆ្នាំទៅមុខទៀតឆ្នាំ
ព្រះយេស៊ូវគ្រីស្ទ Lord.